រដ្ឋាភិបាលលោកហ៊ុនសែនបានបង្ហាញចំហរថាខ្លួននឹងមិនធ្វើប្រតិកម្មណាមួយអំពីរដ្ឋប្រហារយោធាកាលពីថ្ងៃច័ន្ទនៅមីយ៉ាន់ម៉ាទេដោយចាត់ទុកថានេះជាកិច្ចការផ្ទៃក្នុងរបស់មីយ៉ាន់ម៉ាថ្លែងក្នុងពិធីមួយកាលពីព្រឹកថ្ងៃច័ន្ទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាននិយាយថាឥឡូវនៅរងគូនចាប់ប្រើហើយប្រធានាធិបតីនិងប្រតិភិបាលរដ្ឋត្រូវទៅហ៊ានចាប់ខ្លួនហើយតែកម្ពុជាមិនធ្វើអត្
ដែលរដ្ឋាភិបាលរបស់លោកក៏រងការរិះគន់ថាបានបង្ក្រាបនយោបាយលើអ្នកជំទាស់ដោយមិនបន្ធូរដៃផងដែរនោះបានថ្លែងបន្តថាតែនោះគឺជាកិច្ចការរបស់មិត្តភក្តិនៅក្នុងក្របខ័ណ្ឌអាស៊ានយើងគ្រាន់តែផ្សាយព័ត៌មានក៏ប៉ុន្តែមិនត្រូវធ្វើអត្ថាធិប្បាយមិនត្រូវធ្វើអត្ថាធិប្បាយ កងទ័ពជាតិមីយ៉ាន់ម៉ាតាត់ម៉ាដូបានធ្វើរដ្ឋប្រហារក្រសោបយកអំណាចពីរដ្ឋាភិបាលស៊ីវិលកាលពីថ្ងៃច័ន្ទក្រោយរចនាសម្ព័ន្ធយោធាចក្រស្រេះមួយនេះជំទាស់លទ្ធផលបោះឆ្នោតខែវិច្ឆិកាដែលបកជាសម្ព័ន្ធមិត្តរបស់ខ្លួនបានចាញ់ឆ្នោតបកកណ្ដាលស៊ីវិលសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យ NLD នៅព្រឹកប្រហែលថ្ងៃច័ន្ទមុនសភាថ្មីត្រូវបើកប្រជុំដំបូងទាហានបានចាប់ខ្លួនអ្នកស្រីអងសានស៊ូជីជាមេដឹកនាំរដ្ឋាភិបាលស៊ីវិលនិងលោកប្រធានាធិបតីនិងបានដាក់ប្រទេសឲ្យស្ថិតក្នុងភាពអាសន្នមួយឆ្នាំនេះបើយោងតាមការផ្សាយរបស់វិទ្យុសម្លេងសហរដ្ឋអាមេរិកផ្នែកភាសាភូមិលោកផៃស៊ីផានអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាបានប្រាប់ VOA ថារដ្ឋាភិបាលភ្នំពេញនឹងបន្តទំនាក់ទំនងជាធម្មតាជាមួយទីក្រុងណៃពីដោទោះជានរណាកាន់អំណាចក៏ដោយ ពីព្រះរដ្ឋធម្មនុញ្ញបានចង្អុលបង្ហាញពីគោលការណ៍យុបាយការបដិប្រជាមិនមានទឹកតែលុបលាន់នៅក្នុងសាច់បដិណាទេលោកហ៊ុនសែនធ្លាប់បានរក្សាទំនាក់ទំនងល្អជាមួយរដ្ឋាភិបាលយោធាភូមិមុនបើកសេរីភាពនយោបាយឆ្នាំ2010ហើយលោកធ្លាប់ចេញមុខប្រឆាំងការដាក់ទណ្ឌកម្មលើរបបសឹកប្រទេសនីតិភងតែក្រោយមកទំនាក់ទំនងរបស់លោកជាមួយរដ្ឋាភិបាលលោកស្រីស៊ូជីក៏ប្រព្រឹត្តទៅជាប្រក្រតីផងដែរ ក្នុងសេចក្តីរាយការណ៍អំពីចំហលោកហ៊ុនសែនកាលពីព្រឹកថ្ងៃច័ន្ទទីភ្នាក់ងារព័ត៌មានរដ្ឋអាកាពេនិងគេហទំព័រក្រសួងព័ត៌មានកម្ពុជាបានប្រើរូបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាប់ដៃជាមួយលោកស្រីស៊ូជីអំឡុងដំណើរទស្សនកិច្ចផ្លូវការរបស់លោកស្រីមកកាន់រាជធានីភ្នំពេញកាលពីឆ្នាំ2019ស្ថានទូតកម្ពុជាប្រចាំប្រទេសមីយ៉ាន់ម៉ាធ្លាប់បានហៅការបោះឆ្នោតមីយ៉ាន់ម៉ាកាលពីខែវិច្ឆិកាឆ្នាំ2
ក្នុងការបោះឆ្នោតនេះគណៈបកអិនអិលឌីរបស់លោកស្រីអសានសុជីឈ្នះអាសនៈសភា238ក្នុងអាសនៈសរុបចំនួន338នៅសភាជាន់ទាបដែលដាក់ឲ្យប្រកួតប្រជែងយោធាកាន់កាប់អាសនៈអចិន្ត្រៃយ៍ចំនួន110កន្លែងអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាលោកផៃស៊ីផានមានប្រសាសន៍ថានេះជាការសម្រេចរបស់មីយ៉ាន់ម៉ាក្នុងនាមជាប្រជាជាតិមួយបើទោះបីជាមានការបោះឆ្នោតរួចទៅហើយក្តីលោកបញ្ជាក់ថាយើងវិសម្លៃមានការនិយាយសម្លៃនឹងការបោះឆ្នោតតែប៉ុន្តែកិច្ចសម្រាប់ទ្រង់យុបាយអានឹងជាឯចិត្តស្វ័យសម្បត្តិរបស់ប្រជាជាតិមួយនោះឯងវាមានលើកលាស់នៅក្នុងសាច់រឿងនេះបាទអ្នកវិនិយោគបរទេសដូចជាធនាគារអេស៊ីលីដារបស់កម្ពុជាជាដើមដែលបានសម្លឹងឱកាសវិនិយោគនៅមីយ៉ាន់ម៉ាតាមរយៈការបើកសេរីនយោបាយក្រោយឆ្នាំ2019នោះបានសម្ដែងក្តីព្រួយបារម្ភលោកអិនចានីប្រធាននាយកប្រតិបត្តិធនាគារអេស៊ីលីដាដែលជាធនាគារធំមួយនៅកម្ពុជាបានមានប្រសាសន៍ថាដោយសារតែរដ្ឋប្រហារលោកមានការព្រួយបារម្ភអំពីផលប៉ះពាល់របស់ការវិនិយោគរបស់អេស៊ីលីដានៅទីនោះអេស៊ីលីដាបានហក់ចូលទីផ្សារមីយ៉ាន់ម៉ាកាលពីឆ្នាំ2013នឹងបានវិនិយោគលើវិស័យមីក្រូហិរញ្ញវត្ថុដែលបច្ចុប្បន្នមានទុនវិនិយោគ20លានដុល្លារនិងមាន10សាខានៅទូទាំងប្រទេសលោកអិនចានីប្រាប់ VOA ថាគ្រឹះស្ថានបត់សម្ព័ន្ធរបស់អេស៊ីលីដានៅមីយ៉ាន់ម៉ាកំពុងតាមដានស្ថានភាពនិងស្ដាប់តាមការណែនាំរបស់អាជ្ញាធរនិងធនាគារកណ្ដាលបាទព្រោះលក្ខខណ្ឌជាទិន្នយោបាយគឺលក្ខខណ្ឌចាំបាច់មួយក្នុងការធ្វើអាជីវកម្មនៅស្ទះនៅក្នុងស្រុកតែនៅក្នុងបរទេសហ្នឹងហើយនៅនោះវាធ្វើឲ្យលក្ខខណ្ឌមួយដែលយើងបានជឿពីដំបូងថាមុននឹងទៅប្រទេសណាមួយយើងមើលអាហ្នឹងបាទឥឡូវវាប៉ះឬលក្ខខណ្ឌជាទិន្នយោបាយនៅគុំនីសហរដ្ឋអាមេរិកចក្រភពអង់គ្លេសអូស្ត្រាលីនិងបណ្ដារដ្ឋាភិបាលបស្ចិមលោកមួយចំនួនទៀតបានចេញសេចក្តីថ្លែងការណ៍បរិហារថ្កោលទោសរដ្ឋប្រហារយោធាលើកនេះនៅឯតំបន់អាស៊ីអាគ្នេយ៍វិញចំហូហ្វីលីពីននិងថៃស្រដៀងនឹងកម្ពុជាដោយទីក្រុងម៉ានីឡានិងបាងកក
បានហៅរដ្ឋប្រហារនេះថាជាកិច្ចការផ្ទៃក្នុងមីយ៉ាន់ម៉ាចំណែកឯប៊្រុយណៃឡាវនិងវៀតណាមរក្សាភាពស្ងប់ស្ងាត់រីឯសង្ហបុរីម៉ាឡេស៊ីនិងឥណ្ឌូនេស៊ីបានសម្ដែងក្តីបារម្ភរបស់គេរៀងៗខ្លួនរីកាពេរិទ្ធនីភ្នំពេញខ្ញុំអូនឆេងប៉ VOA